អរសាស្ស្សម្រាប់ឆ្នាំទី12ប្រចាំថ្ងៃអាទិត្យទី7ខែឧសភាឆ្នាំ2023នេះឆ្នាំជូតដួងរិស័យលាខ្ពស់ត្រដែកលេខសំណាងគឺលេខ49នៅក្នុងថ្ងៃនេះផ្ដាល់ផលល្អសម្រាប់លោកអ្នកដំណើរការងារតែកិននឹងប្រកាសឬការធ្វើអាជីវកម្មអ្វីមួយសម្រាប់ពេលវេលាល្អក្នុងការសម្ច្រជិតអ្វីមួយរបស់លោកអ្នកគឺ ម៉ោង7:00រហូតដល់ម៉ោង8:59នាទីព្រឹកការប្រកបកាងារវិញលោកអ្នកត្រូវរៀបរ வை ដៃជើងហើយត្រូវចងចាំថាអំឡុងពេលនេះធ្វើច្រើននិងត្រូវបានផលច្រើនមកវិញជាជាពំខាន់សម្រាប់អ្នកប្រកបប្របរកស៊ីជញ្ដូមិនថាតាមផ្ទៃគោកផ្ទៃទឹកឬផ្ទៃអាកាសក្តីតែងអាចរកផលកម្រៃមកវិញក្រាន់ចិញ្ចឹមឆ្នាំបាយផងរីឯ បញ្ហាសេចក្តីស្នេហាកំឡក់ក្រមុំបើចੌងដំណាក់ដំណងស្នេហាដំបងនាថ្ងៃនេះគឺជាការប្របីកុសមឆ្នាំឆ្លូវនៅក្នុងថ្ងៃនេះឌួងរាជសីខ្ពស់ត្រដែតលេខសម្ណាងគឺលេខ55ដំណើរជីវិតរបស់លោកនេះជួបភាពសុខក្តំនឹងបើមានបំណងប្រាថ្នាអ្វីមួយតែងទទួលបានផលស្រេចក្រន់ជាទីពេញចិត្តដោយសារឌួងរាជសីដ៏ខ្ពស់ ខែនេះផ្ដោះផលល្អសម្រាប់លោកអ្នករៀបចំគម្រោងការងារថ្មីៗដើម្បីជោគជ័យដល់ក្ដីក្រៃប្រៃថែមទៀតចំពោះអ្នកប្រកបរបររកស៊ីជួញដូរប្រកបដែលធ្លាប់តែបោះហួសឬហត់រំលងពេលនេះអាចឈោងចាប់បានខ្លះៗវិញហើយរីឯបញ្ហាសិក្ដីស្នេហាកំឡោះក្រមុំមានភាពអែមល្ហែមនិងសរស្រាយគួចទីកកដៅឆ្នាំខាលថ្ងៃនេះដួងរិស្សីខ្ពស់ត្រដែត លេខសម្ងាងគឺលេខ18នៅក្នុងថ្ងៃនេះបើលោកអ្នកចង់ធ្វើអ្វីមួយតែងឆ្លើយតបជាផលជាផ្លែជាផ្កាសម្រេចក្រន់កក់កដៅនិងពិសេសក្រុមមនុស្សតែងជួយជ្រោមជ្រែងផងដែរការប្រកបកាងារមានការបោះចំហ៊ានទៅមុខនិងរាល់កិច្ចការងារសំខាន់ក៏តែងអាចដោះស្រាយចេញវិញផងដែរយ៉ាងងាយ សម្រាប់អ្នកប្រកបរបរបស៊ីជួយដោបើមានញាតមិត្តបបួរធ្វើអអ្វីមួយឬត្រុសត្រាយឲ្យប្រកបរបរបស៊ីជួយដោតែហុចផ្លែផ្កាគូជាទីពេញចិត្តតែយ៉ាងណាគត្រូវប្រុងប្រច័តព្រោះជីអ៊ុនរបស់អ្នកគស្ថិតនៅក្នុងគ្រោះចាញ់បោកគេនៅឡើយដែរ នៅក្នុងសេចក្តីស្នេហាកំឡោះក្រុមមកវិញគឺមានភៀបអែងហែមហើយបើមានចំនួនវិវាទគឺជាពេលល្អត្រូវដោះស្រាយជាមួយគ្នាឲ្យដាច់សាច់ហើយឆ្នាំថ្ថនៅក្នុងថ្ងៃនេះดวงរិស័យល្អជាម័តឆ្នាំលេខលើកសម្ណាងគឺលេខ77នៅក្នុងថ្ងៃនេះក្នុងរង្វង់គ្រួសាររបស់លោកនេះតែងមានការចាប់កំហុសគ្នាខ្លះខ្លះហើយទោះតែចេះអត់ឱនឲ្យគ្នាទើបការរស់នៅមានភាពសក្ដិសមជាងនេះ ការប្រកបការងារត្រូវរះសាភៀបនឹងថឹងនឹងមិនត្រូវតបជាមួយក្រមមនុស្សច្រើនពេកដែរបើពុំនោះទេរឿងរ៉ាវពិតជារត់ចូលទៀតពុំខានការប្រកបការងាររកស៊ីជួញដូរទោះធ្វើចំណួយអវ័យក៏តែងតែផ្ដោតផលល្អនិងមានការចម្រើនលូតលាស់ដោយទទួលបានផលសម្ប្រិចក្រណកកដៅត្រឡប់មកវិញ រីឯបញ្ហាសិក្ដីស្នេហាកំឡោះក្រមុំមានដំណើររកម្មចិត្តខ្លះម្លោះហើយចូលប្រជတ်ចំនួនវិវាទឈានដល់ការបិបត្តិ ឆ្នាំ bro នៅក្នុងថ្ងៃនេះดวงឫស្សីសតชដំណើរជីវិតរបស់លោកអ្នកនៅក្នុងថ្ងៃនេះពុំល្អប្រសើរទេម្លោះហើយឲ្យប្រជាតការតူរងរបੂសអ្វីមួយកើតឡើងក្រៅពីនេះក៏ឲ្យប្រជាតត្រូវបាត់បង់ប្រកាក់ដោយប្រការណាមួយផងដែរទៀងស្រ្តីបុរស ពុំផ្ដោតផលល្អសម្រាប់លោកអ្នកប្រកបការងារណាសំខាន់ឡើយពីព្រោះថាផលមិនល្អងាយកើតមានជាងសົບមួយដងក្រៅពីនេះលោកអ្នកអាចនឹងកើតមានចម្លោះវិវាទបន្តិចបន្តួច lang ថែមទៀតសម្រាប់អ្នកប្រកបរបរសុខីជួញដូរទោះទីចិត្តទីឆ្ងាយត្រូវរត់ទៅរកអតិថិជនហើយត្រូវស្វាស្វែងបន្តិចទៅការរកប្រាក់ចំណូលក្រើនប្រមោលបានដូចដែលប្រាថ្នាទៅរួច សិក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខតិចតួចណាស់ម្លោះហើយការការជំលោះវិវាទក៏មានចូលជាយឺជ្រៅណាស់ដែរឆ្នាំអាសាញ់នៅក្នុងថ្ងៃនេះดวงឫស្សីខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អទាំងស្រ្តីបុរសហើយបើអ្វីតែងផ្្លៀងផ្្លួតតិចហើយផលកម្រីតទទួលបានខ្ពស់ណាស់ណាការប្រកបការងារឃើញថាដោយសារดวงឫស្សីឡើងខ្ពស់ ដូចនេះបញ្ហាអក្រកអក្រកទាំងឡាយនឹងត្រូវរលីរលត់អស់ហើយទោះលោកអ្នកប្រកបការងារមិនថាតូចធំតែងតទៅជោគជ័យនិងមានភារប្រលຸນល្អទៅមុខជានិចអ្នកប្រកបរបររោគស៊ីជញ្ដោគឺជាឱកាសល្អក្នុងការផ្លាស់ប្តូរមករបរឬរើទីកន្លែងលក់ដូរដោយអាចជួបនូវភៀបចម្រងចម្រើនលូតលាស់ទៅមុខរាន់គាប់ប្រសា សំពន្ធភាពស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងកំពុងស្រស់ស្រាយដោយត្រីក្នុងទឹកឆ្នាំមមីថ្ងៃនេះดวงឫស្សីសុតចោក្រមមនុស្សក្លះន័យมันស្ដាប់លោកនេះมันត្រូវណែនាំព្រានប្រដៅឬចង់ឈ្នះចង់ចាញ់ពីព្រោះថានាំតែកើតរឿងរ៉ាវក្តៅក្រហាយឬនៅលែងសុខสบายប៉ុណ្ណោះ ការប្រកបកាងារមិនទៅមុខហើយក៏មិនថយក្រោយដែរតែយ៉ាងណារឿងរាវມັນល្អមួយចំនួនបានរត់ចូលមកនាំពិបាកដល់ស្រ ாய் អ្នកប្រកបប្របរកស៊ីជួញដូរពេលនេះមុខចំនួនឆ្ងាយចិត្តមានការប្រែប្រួលពីល្អមកអាក្រក់ច្រើនដូចនេះគួរមានការប្រຈັດប្រចាយបញ្ហាស្នេហាកំឡក់ក្រមុំមានការប្រឆាំងនិងចង់ចាញ់ចង់ឈ្នះគ្នាច្រើន ឆ្នាំមមែថ្ងៃនេះឌួងរិស័យល្អជាមកចុំទាំងស្ត្រីបុរោះនៅក្នុងថ្ងៃនេះលោកអ្នកមិនត្រូវយកខ្លួនទៅបៀតเบียนជាមួយក្រុមមនុស្សចាត់ប្រឡាយឬមានគណិតលោបឡោឡាយពីព្រោះថាងាយនោមຕົកឲ្យជាងសົບមួយដងរីឯការប្រកបកាងាកុំសង្ឃឹមលើអ្នកដទៃពេក ពីព្រោះតែផលអក្រងាកកើតឡើងចំពោះខ្លួនឯងជាសពមួយដងអ្នកប្រកបរបររុកស៊ីជួញដូរវិញជួបការលំបាកនៅក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រチェញគ្នាច្រានហើយពិសេសប្រជាតមានចំនួនវិវៀតណាមមួយកើតឡើងត្រូវប្រជុំមុខនៅគ្រាខាងមុខរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំ មានការងាយទាំងថ្នាក់ថ្នាក់និងក៏ងាយត្រូវរើគ្នាវិញផងដែរឆ្នាំបោកថ្ងៃនេះដួងឫស្សីសត់ចុះនៅក្នុងថ្ងៃនេះលោកអ្នកងាយមានដំណោះជាមួយអ្នកដតៃណាស់លះហើយឲ្យប្រចាំការនិយាយស្ដីជាមួយអ្នកដតៃបន្តិចពីព្រោះថាងាយកើតបញ្ហាជាងសក់មួយដងការប្រកបការងាយនៅក្នុងថ្ងៃនេះវិញមានភារប្រកម្មចិត្តនិងពិសេសមនុស្សនៅជុំវិញខ្លួនតែងងាយឆាប់ប្រកាន់ឬមិនដូច្នេះ តែចាប់ថ្នាំងថ្នាក់ចរើនជាង썹មួយដងការប្រកបការងាររ៉ុកស៊ីជួញដោមុខមិនច្រើទៅមិនងាយទេហើយពិសេសថ្ងៃនេះឲ្យប្រជាតគ្រោះចាញ់បោកគេថែមទៀតសម្ព័ន្ធភាពស្នេហាគំឡោះក្រមុំហាក់មានដំណើរថយក្រោយហើយអាចមានក្រុមមនុស្សទី3ចូលមកបៀតបៀនជ្រៀតជ្រែកផងដែរ ឆ្នាំប្រកាថ្ងៃនេះលួងរិយស័យខ្ពស់ត្រដែកលេខសម្ណាងគឺ168នៅក្នុងថ្ងៃនេះដំណើរជីវិតល្អប្រសាមឡហើយលោកនេះអាចនឹងមានក្រុមមនុស្សជួយនៅក្នុងរឿងអ្វីមួយហើយពិសេសអាចទទួលផលប្រជូចដោយសារតែផលបွန်ល្អទៀតផងការប្រកបកាងារ លោកអ្នកគប្បីមានការធ្វើឲ្យពេញទំហឹងនោះនឹងទទួលបានផ្លែផ្កាដោយជាទីពេញចិត្តពំខាន់ការធ្វើជំនួយបានប្រែប្រួលមកល្អប្រសើរបន្តិចវិញហើយបោះចោលសក្តិបងមករបរថ្មីថ្មីក៏ជាពេលវេលាល្អមួយផងដែររីឯបញ្ហាសិក្តីស្នេហាកម្ដោះក្រមុំមានភាពសុខដុមនិងនិគរលឹកចម្ពោះគ្នាប្របីឆ្នាំចតួងរិទ្ធិសីស្រច នៅក្នុងថ្ងៃនេះលោកអ្នកត្រូវរក្សាភាពស្ងប់ស្កាត់ហើយត្រូវប្រឹងប្រែងដោះស្រាយបញ្ហាដែលកើតមានកន្លងមកទើបឆ្លងផលលំបាកទាំងពួងទៅរួចនៅក្នុងថ្ងៃនេះដោយសារឌួងរិស័យស័ក្តិចោលមឡហើយធ្វើឲ្យការប្រកបការងារមានការជួបនៅឧបសគ្គនិងមានការភ្លៀងផ្លាត់ច្រើនអ្នកប្រកបរបររកស៊ីជួញដូរទោះជួញចិត្តតិចងាយលៀបហែងមានការស្ត់ស្អយ ដោយនេះហើយមិនអាចលົບលួនចောင်းចំណែងច្រើនបានទេប្រជាតបាត់ដៃតទេត្រឡប់មកផ្ទះវិញរីឯបញ្ហាសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការចောင်းចាញ់ចောင်းឈ្នះនិងប្រឆាំងគ្នាច្រើនឆ្នាំកលនៅក្នុងថ្ងៃនេះឌួងរីស័យល្អជាមជ្ឈម នៅក្នុងថ្ងៃនេះ ਲੋ កអ្នកទួធ្វើអ្វីក៏ដោយនៅតែមានការរិចលូតលាស់ទៅមុខសន្សឹមសន្សឹមដូចនេះត្រូវខិតខំប្រឹងប្រែងនោះនិងជោគជ័យដល់គោដៅជាភំខានទោះធ្វើអ្វីក៏ដោយត្រូវកិត្តគូឲ្យបានគរົບជ្រងជ្រោយនោះទើបមិនជួបរឿងរ៉ាវត្រូវចាញ់បោកគេដោយប្រការណាមួយសម្រាប់ អ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកត្រូវមានតំណែងល្អជាមួយក្រុមមនុស្សជ圍ខ្លួនឲ្យបានច្រើនព្រោះអាចទៀងផលប្រយោជន៍អ្វីមួយមកវិញទៀតផងសម្ព័ន្ធភាពស្នេហាប្រស្រ័យកុំគបបីយកភៀបប្រជ័យប្រច័នដាក់ខ្លួនច្រើននាំភីកីមកខាងទៀតកើតការធុញទ្រាន់ងាករីចិត្ត